ដោយសារជាថ្មីសម្រាប់ប្រកូន Note 20 Ultra តម្លៃពិសេសសម្រាប់ Grade B+ ចូលស្តុកហើយហើយយើងមានការថែមជូនដុំសាកស៊ីន1 skin serum និងមានការធានាមួយខែជូនទស្សនាវីដេអូនេះដល់ចប់កុំភ្លេចចុច Like ចុច Share ជាមួយនឹងម៉ាញនីតិស្មាតហ្វូនបាទតម្លៃល្អសម្រាប់ Note 20 Ultra សម្រាប់អតិថិជនពីម៉ាញនីតិស្មាតហ្វូនដែលចង់បានការបញ្ចុះតម្លៃហើយតម្លៃល្អសម្រាប់អ្នកដែលធ្វើការចុចចែករំលែកបាទចុច Like ចុច Share ជាមួយនឹងវីដេអូនេះដើម្បីទទួលបានវីដេអូថ្មីអរគុណច្រើនពីម៉ាញនីតិស្មាតហ្វូនបាទបងប្អូនក៏អាចទំនាក់ទំនងបានបាទលេខទូរស័ព្ទវេលុយបាទនិងលេខ Telegram 0963337-2076បាទការ៉េ9888បាទម៉ាញនីតិស្មាតហ្វូនបាទនៅផ្លូវកម្ពុជាក្រោមបាទពី Stop DN មកបាទ Stop បាទពី Stop DN មក Stop សន្ធោមុខបងប្អូនបាទនៅពាក់កណ្ដាល Stop នឹងតែម្ដងជាប់ទៅនឹងប៉េតថ្មិញប្រចាំបងប្អូនមកអាចតំណតំណងបានហើយនឹងជំហៀងជាមួយនឹងកាហ្វេ Amazon បងប្អូនអាចតាក់ទងលេខទូរស័ព្ទដើម្បីសួរទីតាំងបាទ0169941010បាទមាត់ហ្វូន071កា7-6-7-6-7-6-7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 -
011 បាទ011 48 បាទ39 39បាទសម្រាប់លេខទូរស័ព្ទនិងទីតាំងអាច add Telegram មួយបានដើម្បីសួរប្រម៉ូសិនពីម៉ៃតិច630ទេបាទ Note Templar Note 20 Ultra នេះសំទោសបាទ Note 20 Ultra នេះបាទ 12G 256 5G តែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអាចកំងទិញបានដឹកផ្ញើជាមួយនឹងលេខទូរស័ព្ទនិងលេខ Telegram នៅខាងក្រោមបាទអញ្ចឹងបងប្អូនសួរទីតាំងបានលេខទូរស័ព្ទខ្ញុំដាក់នៅខាងក្រោមជាមួយនឹង caption ខាងក្រោមជាមួយនឹងលេខទូរស័ព្ទនិងទីតាំងបាទជាមួយនឹងតម្លៃបាទសម្រាប់ Mindtech Smartphone តែងតែផ្ដល់តម្លៃជូនបាទតែងតែមានការធានាជូនសម្រាប់អតិថិជនពី Mindtech Smartphone ផ្ទាល់បាទអាច add Telegram មួយដើម្បីទទួលបានការបញ្ចុះតម្លៃ630ទេបងប្អូនគ្នាបាទអូយល្អមែនទេបាទនេះបាទ630បងសម្រាប់ Note 20 Ultra បាទសម្រាប់បងប្អូនដែលចង់បានការបញ្ចុះតម្លៃប្រភេទ Grade B+ អាច add Telegram មួយបន្ថែមបាទ0963337-2 076បាទការ៉េ9888បាទអាយអេ Telegram មួយទៀត090បាទ9888898បាទអូយស្អាតមែនតើមកកាមេរ៉ាកប់មែនតើបងប្អូនបាទ Note 20 Ultra 630ទេបងអូយស្អាតមែនតើបាទប្រភេទ B+ បងស្នាមទួតិចតិចទេកញ្ចក់ខ្នងក្រោយកាមេរ៉ាមុខកាមេរ៉ាក្រោយស្អាតទាំងអស់បាទជាប្រភេទ Grade B+ អត់មានបញ្ហាអត់មាន Error ទាំងអស់បងប្អូនបាទអាចតំណែងបានពី Magnetic Smartphone ទាំងអស់គ្នាជាមួយនឹងការបញ្ចុះតម្លៃបាទតម្លៃពិសេសមែនតើមានសេវាកម្មដឹកផ្ញើ25ខែក្រុងសម្រាប់បងប្អូនអាចជិះមើលហាងតោះបាទនៅផ្លូវកម្ពុជាក្រមចន្លោះពី Stop DN មក Stop សន្ធមុខពាក់កណ្ដាល Store ផ្លូវនឹងតែម្ដងបាទចំហៀងជាមួយនឹង Amazon បងបាទផ្លូវកម្ពុជាក្រមជាប់ទៅនឹងប៉ែតនៃប្រចាំចម្ងាយ50ម៉ែត្របាទបងប្អូនអាចសាកសួរបានតម្លៃល្អបាទបើយើងនិយាយមែនទៅម្ដុំប្រេសដង់បាទមកប្រេសដង់បន្តិចមកក៏បានដែរបាទបើយើងមកពីប្រភពអាកាសបើយើងមកពីសធមុខបាទយើងបត់ស្ដាមបត់ឆ្វេងមកបងបាទត្រង់រហូតស្ដាមដៃបាទមកដល់ឃើញបាទអាមិនតិចស្មាតហ្វូនតម្លៃល្អសម្រាប់អតិថិជនទាំងអស់គ្នាកុំភ្លេចកុបពីលីងឲ្យបានច្រើនចុច like ចុច share ដើម្បីទទួលបានវីដេអូថ្មីហើយយើងមានការថែមជូនដុំសាក់មួយបងប្អូនមកនេះដុំសាក់ស្រីនជូនបងទាំងអស់គ្នាមួយសម្រាប់ដុំសាក់នេះដូចជា25វ៉ាត់ដឹង8វ៉ាត់ហ្នឹងតែមានការធានាជូនតាមទៅពីម៉ាញេទិកបាទមួយខែបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតពី Magnetic Smartphone អរគុណច្រើនកុំភ្លេចចែករំលែកទាំងអស់គ្នា